ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមបាយដំណើបទុរេនវិធីធ្វើរបស់បង្អែមនេះងាយហើយលឿនទៀតចំពោះផ្លែទុរេនវិញបងប្អូនចង់ប្រើប្រភេទអ្វីក៏បានដែរឲ្យតែផ្លែទុរេននោះទុំតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមបាយដំណើបទុរេនឥឡូវនេះយើងអាចចាប់ផ្ដើមធ្វើបាននេះគឺជាអង្ករដំណើបដែលខ្ញុំមិនទាន់បានយកទៅដាក់ត្រាំចំណែកឯខាងស្ដាំដៃបងប្អូនគឺជាអង្ករដំណើបដែលខ្ញុំបានដាក់ត្រាំហើយរយៈពេល4ម៉ោងដូច្នេះបន្ទាប់ពីដាក់ត្រាំរួចបងប្អូនត្រូវយកអង្ករនោះទៅលាងសម្អាតឲ្យស្អាតម្ដងទៀតនិងច្រោះទឹកចេញឲ្យអស់រួចហើយគឺយើងត្រូវប្រើក្រណាត់ស្បៃដើម្បីដាក់អង្ករដំណើបនោះយកទៅដាក់ចំហុយប្រសិនបើបងប្អូនអាចរកស្លឹកតើយបានបងប្អូនអាចដាក់ស្លឹកនោះចំនួន2ទៅ3សន្លឹកដើម្បីឲ្យបាយដំណើបរបស់យើងមានក្លិនឈ្ងុយចាអង្ករដំណើបរបស់យើងគឺត្រៀមបានរួចរាល់ហើយដូច្នេះមុននឹងយើងអាចយកវាទៅដាក់ចំហុយបានគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចលើកឆ្នាំងអង្ករដំណើបនោះដាក់ចូលទៅរួចហើយត្រូវចំហុយវារយៈពេល30នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អប្រសិនជាបាយដំណើបរបស់យើងបានឆ្អិនហើយតែសាច់របស់វាស្រួយខ្លាំងពេកបងប្អូនអាចប្រោះទឹកបន្ថែមពីលើបន្តិចទៀតនិងដាក់ចំហុយបន្តរយៈពេល10នាទីនៅពេលនេះបាយដំណើបរបស់យើងគឺបានឆ្អិនមែនតែនហើយជំហានបន្ទាប់យើងនឹងធ្វើទឹកទុរេនជាដំបូងគឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន2ខាប់ឬក៏កន្លះលីត្រចូលទៅក្នុងឆ្នាំងមួយនិងដាក់ស្លឹកតើយចំនួន3សន្លឹកចូលទៅតែម្ដងបន្ទាប់មកគឺយើងត្រូវបើកភ្លើងមធ្យមបើកភ្លើងរួចគឺយើងអាចយកផ្លែទុរេននឹងដាក់ចូលទៅតែម្ដងដូចគ្នាទម្ងន់ទុរេនទាំងអស់ដែលខ្ញុំបានប្រើគឺចំនួន450ក្រាមឬក៏1ផោននៅត្រង់ចំណុចនេះគឺយើងមិនចាំបាច់រងចាំរហូតដល់ទឹកខ្ទិះដូងពុះនោះទេគឺយើងអាចទម្លាក់ផ្លែទុរេនចូលបានរួចហើយគឺយើងត្រូវប្រើស្លាបព្រាឬក៏វែកនឹងមកញែកនៅលើសាច់ទុរេនថ្នមៗវានឹងរបូតយ៉ាងងាយចេញពីគ្រាប់ឥឡូវនេះគ្រាប់ទុរេនគឺបានរបូតចេញអស់ពីសាច់ហើយដូច្នេះបងប្អូនអាចស្រង់គ្រាប់នោះចេញបានជំហានបន្ទាប់គឺយើងត្រូវដាក់អំបិលចំនួន1/4ស្លាបព្រាកាហ្វេស្ករសចំនួន3ស្លាបព្រាបាយចំពោះស្ករសនេះគឺបងប្អូនអាចបន្ថែមលើសនឹងអាស្រ័យទៅលើជាតិផ្អែមរបស់ទុរេនរៀងៗខ្លួនចារួចហើយគឺយើងត្រូវកូរអំបិលនិងស្ករសឲ្យរលាយសព្វនៅក្នុងទឹកទុរេននោះបន្ទាប់មកគឺយើងត្រូវបន្ថយភ្លើងឲ្យខ្សោយជាងមុនបន្តិចរួចហើយត្រូវយកម្សៅឆាចំនួន1ស្លាបព្រាកាហ្វេលាយជាមួយនឹងទឹក1ស្លាបព្រាបាយកូរឲ្យសព្វរួចចាក់ចូលទៅក្នុងទឹកទុរេននោះគឺយើងត្រូវចាក់បណ្ដើរនិងកូរបណ្ដើរបើមិនចឹងទេវាធ្វើឲ្យទឹកទុរេនរបស់យើងឡើងកកដុំបានដូច្នេះបងប្អូនត្រូវបន្តកូរវារហូតដល់វាពុះម្ដងទៀតវាជាការស្រេចឥឡូវនេះបង្អែមបាយដំណើបទុរេនគឺធ្វើបានរួចរាល់ហើយយើងគ្រាន់តែដួសបាយដំណើបដាក់ទៅក្នុងកូនចានមួយនិងស្រូបពីលើដោយទឹកទុរេននោះប្រសិនបើបងប្អូនចូលចិត្តទឹកទុរេនគឺបងប្អូនអាចដាក់ឲ្យច្រើនបានជាចុងក្រោយយើងនឹងស្រូបទឹកខ្ទិះដូងពីលើបន្ថែមទៀត
ចំណែកឯវិធីនៃការធ្វើទឹកខ្ទិះដូងគឺខ្ញុំបានដាក់ link នៅខាងលើឬក៏នៅក្នុងវីដេអូ description ដូចគ្នាចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរនិងចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា